បាទសួស្តីបាទនៅក្នុងវីដេអូនេះគឺយើងបន្តមេរៀនទី7ផ្ទៃក្រឡាបាទយើងចូលដល់ចំណុចដែលនិយាយពីផ្ទៃក្រឡាចតុកោណកែងបាទអញ្ចឹងមុននឹងចូលទៅដល់លំហាត់គឺយើងរំលឹកបន្តិចណាបងបាទអញ្ចឹងរូបចតុកោណកែងនេះបើសិនជាយើងចង់រកផ្ទៃក្រឡារបស់វាផ្ទៃក្រឡារបស់ចតុកោណកែងគឺត្រូវស្មើបណ្ដោយគុណនឹងទទឹងបាទឬក៏យើងតាំងនិមិត្តសញ្ញាដោយអក្សរ A ធំ A ធំនេះតំណាងឲ្យផ្ទៃក្រឡាណាបងបាទផ្ទៃក្រឡាស្មើនឹងបណ្ដោយគុណនឹងទទឹងបាទអញ្ចឹងបណ្ដោយចតុកោណកែងគឺជ្រុងដែលវែងណាជ្រុងដែលមានប្រវែងវែងហៅថាបណ្ដោយជ្រុងដែលមានប្រវែងខ្លីហៅថាគេបងទទឹងចំណែកផ្ទៃក្រឡាការ៉េការ៉េមានន័យថាជ្រុងទាំង4នេះប្រវែងស្មើគ្នាទាំងអស់ណាអញ្ចឹងផ្ទៃក្រឡាការ៉េស្មើនឹងជ្រុងគុណនឹងជ្រុងអញ្ចឹងផ្ទៃក្រឡាតាំងដោយអក្សរ A ធំអញ្ចឹងជ្រុងរបស់វានីមួយៗមានប្រវែង A អញ្ចឹងគឺយើងយក A គុណនឹង A បាទហ្នឹងគឺរូបមន្តផ្ទៃក្រឡាចតុកោណកែងនិងផ្ទៃក្រឡាការ៉េអញ្ចឹងនៅពេលដែលយើងចេះរូបមន្តហើយយើងចាប់ផ្ដើមអនុវត្តលំហាត់លេខ3នៅទំព័រ35គេឲ្យយើងគណនាផ្ទៃក្រឡាបាទអញ្ចឹងក្នុងនេះខ្ញុំចាប់ផ្ដើមលើកយកពីសំណួរគោទៅណាបាទគោខោងោបាទគេមានរូបឲ្យយើងគេមានរង្វាស់ជ្រុងមានអីហើយគេឲ្យយើងគណនាផ្ទៃក្រឡាបាទអញ្ចឹងគោរូបរបស់យើងនេះគឺជាគេបងជាចតុកោណកែងមែនទេអញ្ចឹងយើងចង់រកផ្ទៃក្រឡារបស់វាអញ្ចឹងផ្ទៃក្រឡារបស់វាគឺ A ស្មើនឹងបណ្ដោយគុណនឹងទទឹងប្រវែងណាបណ្ដោយវិញបណ្ដោយរបស់យើងប្រវែងប៉ុន្មានគឺ 3.5 សង់ទីម៉ែត្រណាអញ្ចឹងយើងយក 3.5 យកទៅគុណនឹងទទឹងទទឹងរបស់យើងគឺ 2.5 បាទហើយយើងរកចម្លើយណាថាស្មើនឹងប៉ុន្មានអញ្ចឹងយើងធ្វើប្រមាណធីមកបាទអញ្ចឹង 3.5 យើងគុណនឹង 2.5 បាទចឹង5 5ដង25សរសេរលេខ5ត្រាទុក2 5 3ដង15 15នឹង2បាន17ហៅមេ2ម្ដង2 5ដង10សរសេរលេខ0ត្រាទុក1 2 3ដង6 6បូក1បាន7ចឹងយើងបូកមកនេះបាន5នេះបាន7ហើយនេះបាន8យើងមើលក្រោយក្បៀសប៉ុន្មានខ្ទង់មុនក្រោយក្បៀស2ខ្ទង់ណាបាទអញ្ចឹងឃើញ 8.75 ប៉ុន្តែមើលប្រវែងមកវាប្រវែងទទឹងប្រវែងបណ្ដោយប្រវែងទទឹងគឺគិតជាសង់ទីម៉ែត្រអញ្ចឹងដល់ពេលដែលយើងរកក្រឡាផ្ទៃគឺក្រឡាផ្ទៃនោះគិតទៅជាសង់ទីម៉ែត្រលើកជាការ៉េបាទអញ្ចឹងក្រឡាផ្ទៃនៃរូបនៃសំណួរគោរបស់យើងយើងរកឃើញ 8.75 សង់ទីម៉ែត្រការ៉េយើងបន្តទៅមើលរូបខោបាទរូបខោបាទរូបជាចតុកោណកែងទៀតហើយមុនបាទយើងឃើញថាបណ្ដោយវាគឺប៉ុន្មាន5លើ2សង់ទីម៉ែត្រចំណែកទទឹងវាគឺប៉ុន្មានបង2សង់ទីម៉ែត្រអញ្ចឹង A ស្មើនឹងបណ្ដោយប៉ុន្មានបង5លើ2គុណនឹងអីគេបង2បាទអញ្ចឹងលេខកន្លែងនេះបងគុណពភាគមែនទេបងបាទដើម្បីគុណពភាគគឺយើងយកភាគយកគុណភាគយកភាគបែងគុណភាគបែងអញ្ចឹង5គុណនឹង2 5 2ដងបានបាន10លើបាទលេខ2នេះភាគបែងវាប៉ុន្មានបង1ណាអញ្ចឹង2ម្ដង2បាទអញ្ចឹង10ចែកនឹង2បានប៉ុន្មានបងបាន5បាទ5ហើយຂະຫນាតរបស់វានេះអីគេបងសង់ទីម៉ែត្រអញ្ចឹងគិតជាសង់ទីម៉ែត្រការ៉េចំណែកអក្សរងូនេះរៀងពិបាកជាងគេបន្តិចណាបាទប៉ុនមើលអក្សរងូអក្សរងូគេឲ្យរូបរបស់យើងមករូបរបស់យើងនេះមិនចំជាចតុកោណកែងមិនចំជាអីទេពីព្រោះមើលរូបរាងវាវាមានប្រឡោះប្រហោងអញ្ចឹងកាឡាផ្ទៃដែលគេឲ្យរូបគឺរូបកាឡាផ្ទៃរូបនេះណាបាទតើស្មើយ៉ាងម៉េចរូបមន្តយើងមានតែពីរទេរូបមន្តកាឡាផ្ទៃចតុកោណកែងនិងកាឡាផ្ទៃការ៉េអញ្ចឹងយើងមើលរូបរបស់យើងគេប្រាប់រង្វាស់ប្រវែងនេះបងត្រូវយល់ពីណាទៅណាណាដែលគេប្រាប់បាទអញ្ចឹងនេះ12ម៉ែត្រនេះគឺប្រវែងជ្រុងនេះហើយជ្រុងនេះក៏12ម៉ែត្រដែរតើនេះបងបាទអញ្ចឹងយោងតាមលក្ខណៈនេះយើងដឹងថានេះអារូបធំរបស់យើងនេះបើសិនយើងកុំគិតថាវាមានប្រឡោះទូចទេណាបើសិនយើងគូចិត្តអញ្ចឹងមកមានថារូបរបស់យើងនេះគឺជាការ៉េរូបធំរបស់យើងនេះគឺជាការ៉េមែនទេបងបាទក្នុងនោះប្រវែងចាប់ពីនេះមកដល់ត្រឹមនេះគឺ7ម៉ែត្រណាបងប្រវែងប៉ុណ្ណេះ12ម៉ែត្រប្រវែងប៉ុណ្ណេះគឺ7ម៉ែត្រតែនេះបងហើយយើងដឹងថាប្រវែងនេះ6ម៉ែត្រអញ្ចឹងសួរថាតើបើខ្ញុំសួររកប្រវែងប៉ុណ្ណេះនេះបងនេះអាប្រវែងប៉ុណ្ណេះ តើបងអាចរកបានទេថាស្មើប៉ុន្មានបងយើងដឹងថាប្រវែងវែងទាំងអស់នេះ12ម៉ែត្រហើយប្រវែងប៉ុណ្ណេះគឺ7ម៉ែត្រអញ្ចឹងនៅសល់ប៉ុណ្ណេះគឺប៉ុន្មានម៉ែត្របងប្រកាសជាយក12ដក7ចេញមកបាទព្រោះប្រវែងនេះ12ហើយប្រវែងប៉ុណ្ណេះយើងដឹងថា7ហើយអញ្ចឹងនៅសល់ប៉ុណ្ណឹងគឺយក12ដក7ប្រកាសជាសល់ប៉ុន្មានបង5ម៉ែត្រអញ្ចឹងកន្លែងនេះប្រធានលំហាត់គេអត់ប្រាប់ទេតែយើងត្រូវចេះរកណាយើងដឹងថាប៉ុណ្ណឹងគឺ5ម៉ែត្រតើនេះបងបាទអញ្ចឹងបងមើលបើសិនជាយើងចង់រកកាឡាផ្ទៃនៃរូបទាំងមូលនេះកាឡាផ្ទៃការ៉េធំទាំងមូលនេះគឺយើងគ្រាន់តែយកជ្រុងគុណនឹងជ្រុងមែនទេបងបាទប៉ុន្តែកាឡាផ្ទៃដែលគេចង់បានកន្លែងនេះគឺមិនមែនកាឡាផ្ទៃធំទាំងមូលទេគឺកាឡាផ្ទៃត្រឹមប៉ុណ្ណេះទេបងនេះរូបនេះអញ្ចឹងបើសិនខ្ញុំយកកាឡាផ្ទៃការ៉េធំទាំងមូលនេះដកនឹងអាកាឡាផ្ទៃនេះចាក់តកនកែងទូចមួយប៉ុណ្ណេះចេញគឺឃើញកាឡាផ្ទៃដែលនៅសល់ហើយមែនទេបងបាទយើងយកកាឡាផ្ទៃធំការ៉េធំទាំងមូលនេះដកកាឡាផ្ទៃចាក់តកនកែងទូចមួយនេះចេញគឺយើងរកឃើញយើងរកអាកាឡាផ្ទៃដែលនៅសល់នេះឃើញហើយបាទអញ្ចឹង A ត្រូវស្មើនឹងអញ្ចឹងយើងមើលកាឡាផ្ទៃការ៉េធំទាំងមូលនេះការ៉េរបស់យើងនេះមានរង្វាស់ជ្រុងស្មើនឹង12ម៉ែត្រអញ្ចឹងកាឡាផ្ទៃរបស់វាគឺត្រូវស្មើនឹង12គុណនឹង12តើនេះបងអានេះកាឡាផ្ទៃការ៉េធំទាំងមូលយើងត្រូវដកឲ្យចេញបងដកឲ្យចេញយើងដកនេះអាកាឡាផ្ទៃចតុកោណកែងទូចមួយនេះបងនេះចតុកោណកែងទូចមួយដែលមានបណ្ដោយ6ម៉ែត្រទទឹង5ម៉ែត្រណាបងអញ្ចឹងដកឲ្យ6គុណនឹង5បាទអញ្ចឹងយើងស្មើមកបាទអញ្ចឹងធ្វើប្រមាណទីបង12គុណនឹង12បាទ2 2ដងយើងបាន4 2ម្ដង2 1 2ដង2 1ម្ដង1យើងបានប្រមាណបង4 4 1អញ្ចឹងយើងបានបង144កន្លែងនេះយើងសូត្រមេលេខទៅបង6 5ដង30អញ្ចឹង144ដក30មុនកន្លែងនេះលេខប៉ុណ្ណឹងមិនបាច់ធ្វើប្រហែលទីក៏បានដែរ144ដក30សល់114គិតជាអីបងប្រវែងយកមកជាម៉ែត្រឃើញទេបងម៉ែត្រអញ្ចឹងកាឡាទៅយើងគិតជាម៉ែត្រការ៉េបាទអញ្ចឹងបញ្ជាក់ម្ដងទៀតចំពោះរូបងោនេះចង់រកកាឡាផ្ទៃនៃរូបគឺយើងត្រូវយកកាឡាផ្ទៃការ៉េធំទាំងមូលនេះយកដកកាឡាផ្ទៃចតុកោណកែងតូចមួយនេះចេញណាអញ្ចឹងឃើញ144ជាកាឡាផ្ទៃរបស់ការ៉េធំដកឲ្យ30 30នេះគឺជាកាឡាផ្ទៃរបស់ចតុកោណកែងទូចនេះណាអញ្ចឹងឃើញ114ម៉ែត្រការ៉េបាទអរគុណច្រើន